សួស្តីបងប្អូនទាំងអស់គ្នាតោះឥឡូវយើងចូលមេរៀនបន្តទៀតដោយសារតែលើកមុនគឺបងប្អូនបានសិក្សាតាក់ទងជាមួយនឹង to be អញ្ចឹងបងប្អូនបានសិក្សា to be បានតែ am is ហើយនឹង are ជាមួយនឹង subject ទាំង7របស់វាថ្ងៃនេះយើងនឹងមកសិក្សាអំពីរបៀបនៃការប្រើប្រាស់ to be វិញម្ដងថាតើយើងអាចប្រើប្រាស់ to be ដើម្បីនិយាយអំពីអ្វីបានខ្លះតើឥឡូវបងប្អូនទាំងអស់គ្នាមើលតើបងប្អូនមានដែរឆ្ងល់ទេតើបងប្អូនចង់ប្រើ to be នៅក្នុងស្ថានភាពមួយណាចង់បង្ហាញពីអ្វីអញ្ចឹងបងប្អូនទៅសិក្សាទាំងអស់គ្នាអញ្ចឹងបងប្អូនក៏លេចមើលឡើងវិញ to be គឺយើងអាចប្រើប្រាស់ដើម្បី introduce people មានន័យថាយើងប្រើប្រាស់ to be ដើម្បីណែនាំមនុស្សឬមួយក៏ប្រាប់ឈ្មោះរបស់មនុស្សហើយ to be ក៏អាចនិយាយតាក់ទងជាមួយនឹង age ប្រាប់ពីអាយុហើយ to be ក៏អាចនិយាយបង្ហាញអំពី jobs មុខរបរដែរហើយ to be ក៏អាចបង្ហាញអំពី nationality មានន័យថា to be បង្ហាញអំពីយើងសញ្ជាតិអីចឹងទៅហើយ to be ក៏អាចនិយាយតាក់ទងជាមួយនឹង feeling អារម្មណ៍របស់បងប្អូនមានអារម្មណ៍មិនដែរអញ្ចឹងយើងអាចប្រើ to be ដើម្បីបង្ហាញដូចគ្នាហើយ to be ក៏បង្ហាញអំពី price ហ្នឹងគឺតម្លៃបងប្អូនទៅទិញអីមួយបង្ហាញពីតម្លៃហ្នឹងអាហ្នឹងក៏យើងអាចប្រើ to be បានដែរហើយមួយទៀតក៏យើងអាចបង្ហាញអំពី colors ពណ៌ហើយ to be ក៏អាចបង្ហាញអំពី times ប្រាប់អំពីម៉ោងប្រាប់អំពីពេលវេលាហើយ to be ក៏អាចប្រាប់ពី weather ហ្នឹងអាកាសធាតុតើមានអាកាសធាតុមិនដែរអញ្ចឹងយើងអាចយក to be យកទៅប្រើបានហើយ to be ក៏បង្ហាញអំពី description ការពណ៌នាអ្វីមួយខ្ពស់ជាងទាបជាងចាស់ជាងក្មេងជាងខ្លីជាងអីចឹងទៅអញ្ចឹងប្រើបង្ហាញអំពីបង្ហាញអំពីការពណ៌នាបែបគុណនាមបែបពណ៌នានេះគឺយើងអាចប្រើប្រាស់បានអញ្ចឹង to be ក៏អាចប្រើប្រាស់បាននៅក្នុងទម្រង់ទាំងអស់នេះហើយក៏អាចមានការប្រើប្រាស់ច្រើនផ្សេងទៀតប៉ុន្តែឥឡូវបងប្អូនដឹងតែចំនួនប៉ុណ្នេះក៏គ្រប់គ្រាន់ដែរតោះយើងក៏លេខទៅមើលទាំងអស់គ្នានៅពេលដែល teacher និយាយថា to be ប្រើដើម្បី introduce people to be ប្រើដើម្បីណែនាំមនុស្សឬមួយក៏ណែនាំឈ្មោះមនុស្សឥឡូវយើងក៏លេខមកឧទាហរណ៍ថាតើក្នុងនោះមាន to be ដែរអត់ I am វុទ្ធាអញ្ចឹង am គឺជា to be អញ្ចឹង I am វុទ្ធាខ្ញុំគឺវុទ្ធាអញ្ចឹងគឺបង្ហាញថាណែនាំមនុស្សបានណែនាំឈ្មោះបានដោយប្រើ to be ឧទាហរណ៍មួយទៀតគឺ she is my sister she is my sister អញ្ចឹង is គឺជា to be អញ្ចឹងនាងគឺជាបងប្អូនស្រីរបស់ខ្ញុំអញ្ចឹងអាហ្នឹងក៏ជាការបង្ហាញអំពីមនុស្សដែរ they are Nara and Nari ពួកគេគឺជា Nara ហើយនិង Nari អញ្ចឹងឃើញនៅក្នុងហ្នឹងមាន to be are ដែរអត់អញ្ចឹងអាហ្នឹងគឺក៏បង្ហាញអំពីមនុស្សដែរ it is Tony វាគឺជា Tony អញ្ចឹងមានន័យថា Tony អាចជាសត្វឆ្មាឬមួយក៏សត្វឆ្កែអញ្ចឹងទៅចឹងអាចទាំងអស់នឹងហើយដែលគេនិយាយថា to be គឺប្រើដើម្បីបង្ហាញអំពីការណែនាំឈ្មោះរបស់មនុស្សឬមួយក៏ការបង្ហាញណែនាំអំពីមនុស្សជាដើមតោះឥឡូវយើងមើលបន្តទៀតគេថា to be ប្រើដើម្បីបង្ហាញអំពី nationality សញ្ជាតិដូចខ្ញុំសញ្ជាតិខ្ញុំហ្នឹងកម្ពុជាសញ្ជាតិអ្នកខ្លះទៀតថៃសញ្ជាតិអ្នកខ្លះទៀតអង់គ្លេសអញ្ចឹងទៅឥឡូវយើងមើលឧទាហរណ៍ I am Cambodian ខ្ញុំគឺជាជនជាតិកម្ពុជាអញ្ចឹងឃើញមាន am មួយហើយដែលជា to be នៅក្នុងប្រយោគហ្នឹងបន្តមកទៀត we are Japanese ពួកយើងគឺជាជនជាតិជប៉ុនអញ្ចឹងនៅក្នុងហ្នឹងឃើញមាន to be are he is Thai គាត់គឺជាជនជាតិថៃអញ្ចឹងគេថា to be គឺប្រើដើម្បីបង្ហាញអំពី nationality បង្ហាញអំពីសញ្ជាតិឃើញទេអក្សរពណ៌ក្រហមហ្នឹងគឺសុទ្ធតែជា to be តោះឥឡូវយើងមើលបន្តទៀតគេថា to be ដើម្បីបង្ហាញអំពីអាយុប្រើវាដើម្បីបង្ហាញពីអាយុតោះឥឡូវយើងមកឧទាហរណ៍ My father is 50 years old ឪពុករបស់ខ្ញុំមានអាយុ50ឆ្នាំអញ្ចឹងឃើញនៅក្នុងយើងអាចប្រើ to be បានដែរអត់បានឧទាហរណ៍មួយទៀត Tony is 3 months old Tonyមានអាយុ3ខែហើយអញ្ចឹងយើងក៏លេខទាំងអស់គ្នាទៅមើលថាតើ to be ប្រើចំពោះអាយុមែនអត់អញ្ចឹងគឺយើងប្រើប្រាស់ to be ដើម្បីនិយាយអំពីអាយុរបស់មនុស្សដើម្បីនិយាយអំពីអាយុរបស់សត្វអាយុរបស់សម្ភារៈណាមួយអីចឹងទៅអញ្ចឹងយើងអាចប្រើប្រាស់ to be បាន
ឥឡូវយើងទៅមើលបន្តទៀតថាតើ to be បង្ហាញអំពីអ្វី to be បង្ហាញអំពីមុខរបរដូចគ្នា jobs ឥឡូវយើងក៏លេខទៅមើលឧទាហរណ៍ថាគេប្រើ to be យ៉ាងម៉េចនៅក្នុងហ្នឹង we are doctors we are doctors ពួកយើងគឺជាវេជ្ជបណ្ឌិតអញ្ចឹងនៅក្នុងហ្នឹងគឺយើងប្រើ to be are ដើម្បីបង្ហាញអំពីមុខរបរដូចគ្នា she is a homemaker she is a homemaker នាងគឺជាស្ត្រីមេផ្ទះអញ្ចឹងនៅក្នុងហ្នឹងគឺមាន to be is I am a teacher I am a teacher ខ្ញុំគឺជាគ្រូបង្រៀនអញ្ចឹងនៅក្នុងហ្នឹងគឺមាន to be ដើម្បីបង្ហាញអំពីមុខរបរតោះឥឡូវមួយទៀតគឺគេថា to be ប្រើដើម្បីបង្ហាញអំពី feelings បើយើងនិយាយជាភាសាខ្មែរគឺ to be ប្រើដើម្បីបង្ហាញអំពីអារម្មណ៍ឥឡូវយើងក៏លេខមកឧទាហរណ៍ I am sad I am sad ខ្ញុំមិនសប្បាយចិត្តទេ she is angry she is angry នាងខឹង they are excited they are excited or they are excited អញ្ចឹងពួកគេរំភើបចិត្តអញ្ចឹងអាកន្លែងហ្នឹងហើយគឺគេថា to be ប្រើដើម្បីបង្ហាញអំពី feeling បង្ហាញអំពីអារម្មណ៍ឃើញមាន to be am is are នៅក្រៅ subject ហ្នឹងទេគឺយើងអាចប្រើប្រាស់ដើម្បីបង្ហាញពីអារម្មណ៍បានតឥឡូវតទៅទៀតគឺ to be បង្ហាញអំពី color បង្ហាញពីពណ៌យើងមើលឧទាហរណ៍ទាំងអស់គ្នា it is black it is black វាគឺជាពណ៌ខ្មៅ my bag is blue កាតាបរបស់ខ្ញុំពណ៌ខៀវ our bikes are brown កង់របស់ពួកយើងពណ៌ត្នោតបាទអញ្ចឹងទាំងអស់នឹងហើយគេថា to be ក៏អាចយកទៅនិយាយបង្ហាញអំពីពណ៌បានដែរអញ្ចឹងយើងប្រើ to be គឺដើម្បីបង្ហាញអំពីពណ៌តោះឥឡូវយើងទៅមើលបន្តទៀតដោយសារតែការប្រើប្រាស់របស់យើងមានច្រើនដែរគេថា to be ប្រើដើម្បីបង្ហាញអំពី times ពេលវេលាឬមួយក៏ម៉ោងណាមួយយើងអាចយក to be យកទៅសួរសំណួរបាន what time is it what time is it តើម៉ោងប៉ុន្មានហើយ it is 9 o'clock it is 9 o'clock វាជាម៉ោង9ហើយវាម៉ោង9ហើយអីចឹងទៅអញ្ចឹងឃើញនៅក្នុងនោះមាន to be ដែរអត់មានអញ្ចឹងគឺគេថា to be គឺប្រើដើម្បីបង្ហាញអំពីពេលវេលាប្រើបង្ហាញអំពីម៉ោងអីជាដើមហ្នឹងបាទឥឡូវយើងទៅមើលបន្តទៀតគឺគេថា to be ប្រើដើម្បីបង្ហាញអំពី weather អាកាសធាតុអាកាសធាតុវាមានភ្លៀងវាមានក្តៅវាមានបើកថ្ងៃអីចឹងទៅតោះឥឡូវយើងទៅមើល what is the weather what is the weather តើអាកាសធាតុយ៉ាងដូចម្ដេចដែរតើអាកាសធាតុហ្នឹងជាអាកាសធាតុអ្វីដែរក្តៅសើមអីចឹងទៅអញ្ចឹงនៅក្នុងឃើញមាន to be ដែរអត់មាន to be is តោះឥឡូវយើងមើល it is windy it is windy វាគឺមេឃខ្យល់ហើយវាគឺខ្យល់ហើយអញ្ចឹងការបកប្រែមិនមែនចាំតែឲ្យត្រូវគ្រប់ពាក្យទាំងអស់ទេគឺប្រែដើម្បីយល់អំពីអត្ថន័យនៃឃ្លានោះទេអញ្ចឹងឃើញនៅប្រយោគមួយនេះគឺមាន to be ដែរអត់គឺមាន to be is មួយទៀត today is rainy today is rainy ថ្ងៃនេះគឺមេឃភ្លៀងហើយអញ្ចឹងនៅក្នុងប្រយោគទាំងអស់ហ្នឹងដែលបង្ហាញអំពីអាកាសធាតុហ្នឹងគឺគេប្រើប្រាស់ to be អញ្ចឹងគេថា to be ប្រើក៏បង្ហាញអំពីអាកាសធាតុបានផងដែរតោះហើយយើងបន្តទៅមួយទៀតគេថា to be គឺយកវាមកដើម្បីប្រើប្រាស់ដើម្បីពណ៌នាភាសាអង់គ្លេសគេហៅថា description បើកិរិយាសព្ទថ្នាក់ពាក្យជាកិរិយាសព្ទវិញគឺ describe សម្រាប់យកទៅពណ៌នាយកទៅរៀបរាប់យកទៅបង្ហាញអំពីលក្ខណៈណាមួយអីចឹងទៅតោះឥឡូវយើងទៅមើលឧទាហរណ៍ My pencil is long My pencil is long ខ្មៅដៃរបស់ខ្ញុំវែងអញ្ចឹងអាវែងហ្នឹងគឺគេពណ៌នាអំពីវត្ថុហ្នឹងថាវាមានលក្ខណៈបែបណាវែងខ្លីចាស់អីចឹងទៅតមួយទៀត they are old ពួកគេគឺចាស់អញ្ចឹងអាពាក្យចាស់ហ្នឹងត្រូវបានគេពណ៌នាដោយប្រើប្រាស់ to be ហើយ they are old ឃើញមនុស្សចាស់មួយក្រុមហ្នឹងទៅយើងអាចនិយាយអញ្ចឹងបានតមួយទៀត the elephants are big the elephants are big គេថាសត្វដំរីគឺធំជាទូទៅរបស់សត្វដំរីគឺជាសត្វដែលធំមែនអញ្ចឹងពាក្យថាធំហ្នឹងគឺ
ជាគុណនាមដែលត្រូវបានគេពណ៌នាអំពីសត្វដំរីហ្នឹងអញ្ចឹងទាំងអស់ហ្នឹងទាំង is ទាំង are អីហ្នឹងគឺគេប្រើវាដើម្បីយកមកពីពណ៌នាពាក្យថាពណ៌នាហ្នឹងគឺរៀបរាប់បង្ហាញនៅពេលដែលយើងនិយាយអ្នកស្ដាប់ហ្នឹងគឺគាត់យល់ដល់អីដែលយើងពណ៌នាបើគេនិយាយវែងយើងនឹកឃើញថាអាហ្នឹងវែងបើគេនិយាយថាធំគឺអ្នកស្ដាប់ហ្នឹងគឺគាត់ដឹងថាអាហ្នឹងមានទំហំប៉ុណ្ណាអីចឹងណាអូខេតោះឥឡូវចុងក្រោយគឺយើងប្រើប្រាស់ to be ដើម្បីបង្ហាញអំពី price គឺបង្ហាញអំពីតម្លៃឥឡូវយើងមើលឧទាហរណ៍យើងទៅទិញ computer របស់គេមួយmy computer is $500 my computer is $500 computer របស់ខ្ញុំមានតម្លៃ$500អញ្ចឹងអាកន្លែងហ្នឹងតើយើងឃើញប្រយោគមួយហ្នឹងមានប្រើប្រាស់ to be ដែរឬទេបាទមានអញ្ចឹងគេថា to be គឺប្រើដើម្បីបង្ហាញអំពីតម្លៃហើយមួយទៀតយើងអាចនិយាយថា it is $2 it is $2 វាមានតម្លៃ$2អញ្ចឹងគេថា to be គឺប្រើដើម្បីបង្ហាញអំពីតម្លៃអូខេតោះឥឡូវយើងរំលឹកបន្តិចក្រោយពីរៀន to be មកteacher ឧទាហរណ៍មកកណោមកហើយអញ្ចឹងរំលឹកឡើងវិញតើ to be យើងប្រើប្រាស់ដើម្បីយកទៅធ្វើអីបានខ្លះយកទៅនិយាយអំពីអ្វីបានខ្លះតោះលេខទៅមើលទាំងអស់ហ្នឹងto be គឺយើងប្រើដើម្បីបង្ហាញអំពីការណែនាំមនុស្សដូចជាបង្ហាញអំពីឈ្មោះរបស់មនុស្សអីជាដើមឬមួយក៏សមាជិកនៅក្នុងគ្រួសាររបស់យើងអីចឹងទៅអញ្ចឹងពណ៌នាទាំងអស់ហ្នឹងគឺបានដូចគ្នាមួយទៀតគេថា to be គឺដើម្បីបង្ហាញឬមួយក៏និយាយអំពី age គឺបង្ហាញអំពីអាយុខ្ញុំមានអាយុ1ឆ្នាំ2ឆ្នាំអីចឹងទៅដោយឧទាហរណ៍ដែល teacher បានបង្ហាញខាងដើមto be ក៏បាននិយាយតាក់ទងជាមួយនឹងមុខរបរដែរអញ្ចឹង to be គឺនិយាយបង្ហាញអំពីមុខរបរហើយ to be ក៏បង្ហាញអំពី nationality បង្ហាញពីសញ្ជាតិតើយើងមកមានសញ្ជាតិអីគេកម្ពុជាសញ្ជាតិថៃសញ្ជាតិអាមេរិកសញ្ជាតិអង់គ្លេសអីជាដើមតោះហើយមួយទៀតគឺ to be ដើម្បីបង្ហាញអំពី feelings បង្ហាញអំពីអារម្មណ៍បាទអារម្មណ៍ sad អារម្មណ៍មិនសប្បាយចិត្តរីករាយរំភើបចិត្តអារម្មណ៍ធុញថប់អីហ្នឹងគឺយើងអាចពណ៌នាដោយប្រើ to be បានដែរហើយមួយទៀតគឺយើងអាចប្រើ to be ដើម្បីនិយាយអំពី price តម្លៃចំនួនលុយប្រមាណអីចឹងគឺយើងអាចប្រើ to be បានដែរមួយទៀតគឺយក to be ដើម្បីនិយាយអំពី color និយាយអំពីពណ៌ខៀវក្រហមសអីចឹងទៅហើយ to be មួយទៀតក៏អាចនិយាយតាក់ទងមួយពេលវេលានិយាយជាមួយម៉ោងបានដូចគ្នា times to be ក៏និយាយតាក់ទងជាមួយនឹង weather អាកាសធាតុមេឃភ្លៀងបើកថ្ងៃពពកផ្ទះអីចឹងទៅហើយមួយទៀត to be អាចយកទៅដើម្បីពណ៌នាភាសាអង់គ្លេសគេហៅ descriptions បាទអញ្ចឹងលក្ខខណ្ឌនៃការប្រើប្រាស់ to be គឺបងប្អូនអាចប្រើប្រាស់ទៅតាមទម្រង់ទាំងអស់នេះបានអូខេហើយចុងក្រោយអរគុណទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះហើយសូមកុំភ្លេចចម្លងវាចូលក្នុងសៀវភៅទាំងឧទាហរណ៍ទាំងអត្ថន័យការបកប្រែផ្សេងអូខេ thank you see you next video